ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញជាមួយសាប៊ូកក់សក់ចាដែលនេះកក់ឲ្យទន់ហ្មងណាកាលពីមុនសក់ខ្ញុំគឺនិយាយទៅសពងខ្លាំងហ្មងហើយដល់ពេលនេះកក់ relief សាប៊ូរបស់ក្រុមហ៊ុន Giferin កក់ទៅគឺទន់ហ្មងចាឃើញអញ្ចឹងណាចាឲ្យចងចាកាលមុនសក់ខ្ញុំគឺនិយាយទៅធ្លាប់អត់សេរ៉ូមអត់ត្រង់អីចឹងហ៎ដល់ពេលយើងចងទៅក៏កលាក់ដែរនៅកលាក់តែដល់ពេលនេះកក់អានេះទៅគឺអត់សូវកលាក់ចង់និយាយថាវាកាត់បថយវាកាត់បថយកលាក់អញ្ចឹងរាល់ដងខ្ញុំកក់និយាយទៅសាប៊ូចង់ឲ្យថ្លៃប៉ុណ្ណាក៏ដោយខ្ញុំកក់អត់សូវបានផលទេចាមិនមែនអត់សូវបានផលទេគឺអត់បានផលហ្មងចាធ្លាប់ទិញសាប៊ូគេច្រើនហើយតែមិនត្រូវនឹងអានេះចាខ្ញុំពិសោធន៍ទាំងអស់ហ្មងនិយាយទៅកក់អានេះគឺល្អខ្ញុំហ៊ានធានាថាល្អអញ្ចឹងហ្មងចាកក់ជាប់ចិត្តហ្មងហើយអ៊ំខ្ញុំនៅបាត់ដំបងក៏គាត់ថាកក់អាហ្នឹងទៅកក់ល្អដែរសក់វាទន់ណាចាសក់ទន់មិនមែនកក់ទៅសក់ត្រង់ទេចាព្រោះថាសក់កក់ទៅវាទន់បែបធម្មជាតិហ្មងនេះចានឹងនឹងចងទៅយប់ចងអីក្បួចមិនក៏ដោយតែវាអត់សូវកលាក់ខ្លាំងវាកលាក់ដែរតែកលាក់អត់សូវខ្លាំងដោយសារសក់វាមានសំណើមចាសក់មានសំណើមហើយទន់ហើយនៅពេលដែលកក់រាល់ពេលកក់សាប៊ូហើយកុំភ្លេចប្រើ conditioner ប្រើគ្រីមបន្ទន់សក់ផងចាហ្នឹងហើយអរគុណច្រើន